បែងស៊ីសងប្រភេទហ្គេមបាញ់ត្រីគឺត្រូវបានបើកកក្រើកនៅផ្សារស៊ីធីម៉លជាហេតុនាំឲ្យមានការលើកឡើងថាអាជ្ញាធរខណ្ឌ7មករាមើលរំលងជាផ្នែកដើម្បីឆ្លើយតបចំពោះគោលនយោបាយភូមិឃុំមានសុវត្ថិភាពសាលារាជធានីភ្នំពេញបានចេញវិធានការយ៉ាងម៉ឺងម៉ាត់ដោយបញ្ចប់សកម្មភាពល្បែងស៊ីសងប្រភេទហ្គេមបាញ់ត្រីឲ្យអស់ត្រឹមថ្ងៃទី31ខែមករាឆ្នាំ2015ក៏ប៉ុន្តែបើទោះបីជាដូច្នេះក្តីក៏គេនៅតែកត់សម្គាល់ឃើញថាវិធានការបង្ក្រាបបទល្បែងប្រភេទនេះហាក់ដូចជាត្រូវបានអនុវត្តតាមរបៀបយ៉ៗចោះចោះឲ្យល្អមើលតែប៉ុណ្ណោះក៏ប៉ុន្តែតាមពិតវានៅតែមានសកម្មភាពយ៉ាងក្តៅកគុកនៅឡើយហើយអ្វីដែលគេមើលឃើញថាជារឿងដ៏កំឃ្លើមបំផុតនោះគឺត្រូវបានគេបើកលេងកណ្ដាលទីប្រជុំជនគឺនៅក្នុងផ្សារទំនើបស៊ីធីម៉លតែម្ដងបើយោងតាមសេចក្តីរាយការណ៍បានដឹងថានៅផ្សារទំនើបស៊ីធីម៉លដែលមានទីតាំងតាមបណ្ដោយផ្លូវលេខ217ស្ថិតនៅក្នុងសង្កាត់វាវងខណ្ឌ7មករាទល់មុខសាលាដំបងរាជធានីភ្នំពេញមានទូហ្គេមបាញ់ត្រីប្រភេទធំធំយ៉ាងហោចណាស់ក៏5គ្រឿងដែរដែលមានអ្នកលេងភាគច្រើនជាយុវសិស្សយ៉ាងពពកពពូនតែតោងទៅនឹងបញ្ហានេះលោកលឹមសុភាអភិបាលខណ្ឌ7មករាបានអះអាងប្រាប់ NN កាលពីថ្ងៃទី24ខែតុលាថាខណ្ឌរបស់លោកគឺបិទអស់ហើយពុំមានប្រភេទល្បែងហ្គេមស៊ីសងទេក៏ប៉ុន្តែបើទោះជាដូច្នេះក្តីរហូតដល់ថ្ងៃទី26ខែតុលានេះក៏គេនៅតែឃើញប្រភេទល្បែងហ្គេមត្រីដូកាបាញ់ត្រីដូកាបើធ្វើសកម្មភាពយ៉ាងរលូននៅក្នុងផ្សារទំនើបស៊ីធីម៉លដដែលចំណែកឯលោកស្រីកែវសកលដែលជាចៅសង្កាត់វាវងពេលត្រូវបានសាកសួរការពិគ្រោះមិញតាក់តងដល់ល្បែងស៊ីសងនៅក្នុងផ្សារស៊ីធីម៉លនេះក៏រកកលអេសអញហើយឆ្លើយថាជាប់រវល់តែម្ដងរីឯលោកមុកបូរុនឆោភៈដែលជាមេប៉ោះវាវងបានឆ្លើយថាចំពោះបញ្ហានេះលោកមិនហ៊ានទេតើតែមេបញ្ជាទើបលោកហ៊ានចាត់វិធានការគួរបញ្ជាក់ថានៅក្នុងទីតាំងល្បែងហ្គេមបាញ់ត្រីខាងលើនេះក៏គេសង្កេតឃើញមានក្រុមសន្តិសុខឯកជនប្រើប្រាស់នៅវិសុទ្ធតាក់តងប្រភេទ ID និងខ្នោតដៃដែលច្បាប់បានហាមឃាត់ផងដែរបាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងល្បែងស៊ីសងបាទនៅក្នុងទីប្រជុំជនតែម្ដងកញ្ញារាំងសីគឺនៅក្នុងផ្សារទំនើប City Mall ដែលមានការលើកឡើងហើយដោយតែបានឃើញនៅក្នុងរូបភាពនេះស្រាប់តែម្ដងហើយអ្វីដែលសំខាន់នោះគឺថាសាលាក្រុងភ្នំពេញគឺធ្លាប់បានដាក់ចេញនូវវិធានការយ៉ាងម៉ឺងម៉ាត់បាទថានឹងបញ្ចប់នៅសកម្មភាពល្បែងស៊ីសងប្រភេទហ្គេមបាញ់ត្រីនេះឲ្យអស់ត្រឹមថ្ងៃទី31បាទខែមករា2015ហើយគឺតាមដល់ពេលនេះគឺនៅតែបន្តកើតមានបើទោះបីជាមានការប្រកាសបែបនេះក្តីហើយចំពោះតាក់ទងទៅនឹងហ្គេមបាញ់ត្រីនេះផងដែរយើងដឹងហើយវាធ្វើឲ្យមានការបង្វក់ដល់សាសានុសិស្សយ៉ាងច្រើនផ្លេចស្លាមផ្លេចផ្ទះណាផ្លេចបែបតិចតឹកបាទជាការបើកញ្ញារិស័យហើយកាលណាបើសិនជាគាត់លេងទៅគាត់លេងអស់លុយគាត់លេងមានលុយលេងគាត់នឹងឈានទៅដល់ការលួចការបាត់បាទពុកម្ដាយជាដើមហើយអាចឈានចូលទៅដល់ករណីគ្រោះញៀននៅបន្តទៀតបើសិនបើជាមិនមានគេហៅថាការទប់ស្កាត់ឲ្យបានទាន់ពេលវេលានេះទេបាទគាត់នឹងការបង្ក្រាបដែរលោកបាទរកលោកស្រាតចេះបាទបាទពេលដែរនៅម្ដាខេតកុំមិនអោយដែរឥឡូវចាំច្រើនចឹងហើយគាត់លើកឡើងថាមិននៅខេត្តចាប់បើនៅពេញនៅក្នុងផ្សារទំនើបមានច្រើនស្អីមិនគាត់ឃើញចាប់ច
ាបាទគាត់ជាប្រចាំនេះចាគាត់ប្រចាំអញ្ចឹងគាត់លើកឡើងអញ្ចឹងណាបាទអញ្ចឹងទៅសង្ឃឹមថាអាញាធោបាននៅខណ្ឌ7មករាហើយពាក់ព័ន្ធទៅនឹងរឿងនេះលោកអភិបាលខណ្ឌលោកបញ្ជាក់ថានៅក្នុងខណ្ឌរបស់លោកគឺมันមានហ្គេមលំបែងប្រភេទនេះទេប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺថាឃើញហើយនៅពេលនេះហើយដល់ហូតដល់ប្រឹកមិនអ្នកងារយើងក៏នៅតែមានព័ត៌មានពាក់ព័ន្ធទៅនឹងហ្គេមបាញ់ត្រីនេះគឺនៅតែបន្តកើតមានហើយសម្រាប់លោកស្រីដែលជាចៅសង្កាត់វិញចៅសង្កាត់វាវងនៅក្នុងតំបន់គាត់តែម្ដងនៅផ្សារស៊ីធីមលនោះលោកស្រីរបៀបថាឆ្លើយថាគាត់ប្រជុំយ៉ាងទៅបាទប៉ុន្តែយើងមិនដឹងថាគាត់បំណងយ៉ាងម៉េចតែសំខាន់អ្នកសាព័ត៌មានគឺយើងចង់ដឹងថាមានឬក៏មិនមានហើយបើមានហេតុអីបានជាមិនព្រមចាប់វិធានការបាទអញ្ចឹងហើយសម្រាប់លោកមេប៉ោះវិញក៏លោកឆ្លើយថាចាំមេបញ្ជាចាំគាត់នឹងចាប់វិធានការអញ្ចឹងយើងនឹងរងចាំមើលបន្តទៀតថាតើមេគាត់បញ្ជាបាទតើវាយ៉ាងម៉េចពាក់ព័ន្ធទៅនឹងហ្គេមបាញ់ត្រីនៅក្នុងផ្សារ City Mall នៃក្រុងភ្នំពេញ